នៅក្នុងវីដេអូមុនគ្រូបានបង្រៀនបងប្អូនតាក់ទងជាមួយនឹងរបៀបក្នុងការបង្ហាញអនាគមមួយជាចំណ ্লাই របស់សមីការណែននៃ Divongshell អញ្ចឹងនៅក្នុងវីដេអូនេះគឺគ្រូនឹងបង្រៀនបងប្អូនតាក់ទងជាមួយនឹងរបៀបក្នុងការដោះស្រាយសមីការ Divongshell រកចំណ ্লাই វិញម្ដងអញ្ចឹងគ្រូមានលំហាត់ចំនួន2គឺកហើយនិងខដើម្បីបង្ហាញទៅកាន់បងប្អូនអញ្ចឹងក្នុងការដោះស្រាយអញ្ចឹងលំហាត់មួយនេះគឺគេមាន Y prime ស្មើជាមួយនឹង3x + 1ហើយខនេះគឺ y prime ស្មើជាមួយ y ដល់ 2x + 3អញ្ចឹងវិធីក្នុងការដោះស្រាយគឺយើងត្រូវតែកំណត់ចំណាំមួយគឺយើងត្រូវតែចាំរៀបក្នុងការដោះស្រាយវាចំណាំមួយចុះអញ្ចឹងនេះ y prime របស់វាគឺអត្ថន័យរបស់វាគឺស្មើជាមួយនឹង dy លើ dx ហ្នឹងហើយហើយបើសិននេះគ្រូមាន f prime x បែបនេះអញ្ចឹងអត្ថន័យរបស់វាគឺស្មើជាមួយនឹង df លើ dx តោះឥឡូវយើងដោះស្រាយទាំងអស់នេះនេះគឺជាកំណត់ចំណាំមួយទេដែលយើងត្រូវចាំតោះឥឡូវយើងមើលករបស់យើងករបស់យើងគឺ y prime ស្មើជាមួយគេស្មើជាមួយ 3x បូកជាមួយនឹង1អញ្ចឹងយើងឃើញថាលំហាត់ប្រភេទហ្នឹងគឺវាងាយមែនទែនហើយគ្នាយើងអាចធ្វើបានដូចគ្នាដែរអញ្ចឹងយើងកំណត់ចំណាំយើងមកនេះ y prime មិនស្មើ dy លើ dx អញ្ចឹងដាក់ចូលមកអញ្ចឹង dy លើគេ dx អញ្ចឹងស្មើគេស្មើជាមួយនឹង 3x + ជាមួយនឹង1អញ្ចឹងបន្តពីប៉ុណ្្នឹងហើយយើងចាប់ដើមបោះមានន័យថាបោះ d dx មករ dx មករអញ្ញត្តិ x អញ្ចឹងបោះមកនេះបាន dy ស្មើជាមួយគេ 3x + ជាមួយនឹង1 dx អញ្ចឹងបន្តពីបានប៉ុណ្្នឹងហើយយើងបំពាក់អង្គក្រាលសងខាងឬក៏ធ្វើអង្គក្រាលនៃសមីការនឹងសងខាងមកអញ្ចឹងគ្រូដាក់បំពាក់អង្គក្រាលសងខាងចើនេះបាន dy អង្គក្រាលនៃ 3x + ជាមួយនឹង1 dx អញ្ចឹងក្រោយពីបានប៉ុណ្្នឹងហើយយើងឃើញថាយើងអាចអង្គក្រាលបានហើយអញ្ចឹងគ្រូរំលឹកគ្នាយើងបន្ថែមទៀតតទៅជាមួយនឹងមេរៀនអង្គក្រាលអញ្ចឹងអង្គក្រាលយើងមានអីគេបើសិនយើងមានអង្គក្រាលចំនួន th dx អញ្ចឹងស្មើគេចំនួន th គុណជាមួយ x + c បើសិនជាគ្រូមានអង្គក្រាល x ស្មើគុណ n dx អញ្ចឹងស្មើគេស្មើជាមួយ x សេកុណ n + ជាមួយនឹង1លើគេលើ n + 1 + c ចឹងទៅហើយបន្តទៀតនេះគឺជារូបមន្តសម្រាប់រំលឹកគ្នាយើងថាគ្នាយើងសិតតែចេះអស់ហើយការពេលរៀនអង្គក្រាលគឺយើងប្រកែគឺចេះអស់ដូចគ្នាតោះឥឡូវយើងអានទាំងអស់គ្នាអញ្ចឹងនេះអាង d y ចឹងស្មើគេស្មើ y ស្មើ e ក្រាច់វាខុសពីយើងមានអីគេអាង dx ស្មើ x ទេនេះអត់ណៃវាដូចគ្នាទេបើសិននេះអញ្ញត្តិ y នេះចេញ y បើសិននេះអញ្ញត្តិ x ចេញ x ចឹងទៅតោះឥឡូវយើងអាំងមកចានេះអាំង x ស្វែងគុណ n អញ្ចឹងមិនត្រូវយកឲ្យគេយក n + 1អញ្ចឹង3នេះជាមេគុណនៅដដែល x នេះស្វែងគុណវា1ទៅពេលថែម1ទៅឡើងហ្នឹងហ្នឹងឡើង2នេះប្រើរបស់នេះអញ្ចឹងលើហ្នឹងលើ2អានេះអាំងចំនួន th អញ្ចឹងត្រូវចេញចំនួន th គុណ1 1x ហ្នឹងហើយតោះទៀតបូក c ដែលលក្ខខណ្ឌ c នេះជារបស់ a អញ្ចឹងទៅអញ្ចឹងនេះគឺជាជំហានដំបូងក្នុងការដោះស្រាយសមីការ Divongshell ហើយជាគ្រឹះដំបូងដូចគ្នាដែរហើយសមីការ Divongshell នេះគឺសំខាន់មែនទែនក្នុងការដែរបងប្អូនត្រូវតែចេះមេរៀនអង្គក្រាលដូចគ្នាដែរបើមិនជាបងប្អូនអត់ចេះមេរៀនអង្គក្រាលទេវាពិបាកក្នុងការមេរៀនបន្តទៀតដែរអញ្ចឹងចំណុចសំខាន់នៅក្នុងមេរៀនគឺមានតែប៉ុណ្្នឹងគឺវាតកតងគ្នាតកតងជាមួយនឹង Divongshell ឬជាអង្គក្រាលដូចគ្នាដែរអញ្ចឹងគ្រូមានតែប៉ុណ្្នឹងទេ